សាធុ សង្ឃោវិសុទ្ធោវរតេខេណៃយោស សា ន្ត ន្តੰត្រយោសាពមេលាបហៃណោគុណេនេកេសមាធិបាតោ វនា សវោតាំងបណមាមិសង្ឃាំព្រះអរិយសង្ឃឯណាដល់បរិស័ទវិសេសជាតេកេណាយបុគ្គលដល់ប្រសើរ មានអន្ត្រីរង្វាប់ ហើយមានមន្តលគឺរាគាតិកិលេសទាំងពួងបំសាទបងហើយជាព្រះសង្ឃដល់ហើយនៅកិរិយាសម្រាប់ដោយគុណទាំងឡាយដ៏ច្រើនជាព្រះសង្ឃមាន អា សវៈតមិនមានគឺថាជាព្រះកៃណាស្រោបខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះអរិយសង្ឃនោះដោយគោរព បបិទ្ធព្រះគុំដែងសងដ៏ចម្រើនហើយ បបិទ្ធព្រះគុំដែងសងដ៏ចម្រើនហើយ រីចង្ហាន់បិណ្ឌបាត រេចង្ហាន់បណ្ឌបាត នៃយើងខ្ញុំទាំងឡាយនេះ នៃយើងខ្ញុំទាំងឡាយនេះ ប្រកបដោយធម៌ ប្រកបដោយធម៌ បានមកដោយធម៌ បានមកដោយធម៌ កើតឡើងដោយធម៌ កើតឡើងដោយធម៌ យើងខ្ញុំទាំងឡាយ យើងខ្ញុំទាំងឡាយ សូមឧទ្ទិសចំពោះ សូមអត់ទៅចំពោះ ដល់លោកអ្នកដ៏មានកូនទាំងឡាយ ដល់លោកអ្នកដ៏មានគុណទាំងឡាយ មានមេត្តាបិតាជាដើម មានមេត្តាបិតាជាដើម យើងខ្ញុំទាំងឡាយ យើងខ្ញុំទាំងឡាយ វេនៅសង្ឃភទ្នេះ វេនៅសង្ឃផតនេះ ព្រមទាំងបរិខា ព្រមទាំងបរិខា ប្រគេនដល់ព្រះសង្ឃ ប្រកេនដល់ព្រះសង្ឃ មានព្រះពុទ្ធជាប្រធាន មានព្រះពុទ្ធជាប្រធាន សូមលោកអ្នកដ៏មានគុណទាំងឡាយ សូមលោកអ្នកដ៏មានគុណទាំងឡាយ មានមេត្តាបិតាជាដើមនោះ មានមេត្តាបិតាជាដើមនោះ សម្គាល់នៅសង្ឃភទ្នេះ សម្គាល់នៅសង្ឃផតនេះ ថាដូចជារបស់នៃខ្លួន ថាដូចជារបស់នៃខ្លួន ហើយសូមអនុមោទនាយកចុះ ហើយសូមអនុមោទនាយកចុះ លុះអនុមោទនារួចហើយ លោកអនុមោទនារួចហើយ សូមឲ្យរួចរំដោះ សូមឲ្យរួចរំដោះ ចាកទុកតទាំងពួង ចាកទុកទៅទាំងពួង ឲ្យបានសម្បត្តិទាំងឡាយបីប្រការ ឲ្យបានសម្បត្តិទាំងឡាយ3ប្រការ គឺសម្បត្តិមនុស្សមួយ គឺសម្បត្តិមនុស្សមួយ សម្បត្តិទេវតាមួយ សម្បត្តិទេវតាមួយ សម្បត្តិព្រះនិព្វានមួយ សម្បត្តិព្រះនិព្វានមួយ ដោយសំគួរ ដោយសំគូ តាមសេចក្តីប្រាថ្នា តាមសេចក្តីប្រាថ្នា របស់លោកអ្នកដ៏មានគុណទាំងឡាយនោះចុះ របស់អស់លោកអ្នកដែលមានគុណទាំងឡាយនោះចុះ ដោយអំណាចផល្លានិសង្ឃ ដោយអំណាចផល្លានិសង្ឃ ដែលហូរជូនមក ដែលហូរជូនមក មិនដាច់នេះហោ មិនដាច់នេះហង អស់វរៈពីរដងផង អស់វរៈពីរដងផង អស់វរៈបីដងផង អស់វរៈបីដងផង អ៊ីទាំងវញាតីណាំង អ៊ីទាំងវញាតីណាំង ហោតោ ហោតោ សុខតាហោតោ សុខេតាហន្តោ ញាតយោ ញាតយោ ទាននេះចូលមានដល់ញាតិទាំងឡាយ ទាននេះចូលមានដល់ញាតទាំងឡាយ សូមញាតិទាំងឡាយ សូមញាតទាំងឡាយ បានដល់នៅសេចក្តីសុខ បានដល់នៅសេចក្តីសុខចោ សូមអនុមោទនា សាធុ ឡើងប្រកេទៀតចាំ ចាស់វេឡើងប្រទេសឡើងទាំងអស់គ្នាឡើងបន្តពី សូមបាននៅសេចក្តីសុខច